ស្មារតីប្រពៃណក្រាឋិតធេជាអមតៈក្នុងដួងចិត្តរបស់ប្រជាជនកម្ពុជាគ្រប់គ្រប់រូបនិងគ្រប់ជំនាន់តទៅមុខទៀតយើងទាំងអស់គ្នាប្រាជ្ញាថែរក្សាពួនជ្រុំស្មារតីប្រពៃណក្រាឲ្យកាន់តែរឹងមាំនិងភ្លឺចាំងចែងជានិច្ចសែនសិបបួនឆ្នាំកន្លងទៅនេះគឺជាសែនសិបបួនឆ្នាំនៃសាមគ្គីភាព ជាសែនសិបបួនឆ្នាំនៃការតស៊ូអនុវត្តគ្រប់កិច្ចការប្រកបដោយវីរភាពនិងជាសែនសិបបួនឆ្នាំនៃជ័យជំនះរបស់ប្រជាជនកម្ពុជាការតស៊ូពុះពាររបស់យើងបានកែប្រែមាតុភូមិពីទឹកដីមរណៈមកជាទឹកដីលូតលាស់ដ៏ស្រស់បំព្រងប្រកបដោយមោទនភាពបំផុតដែលបានបង្កើតការជំនឿនិងពង្រឹងការតាំងចិត្តរបស់យើងដើម្បីសម្រេចនូវសមិទ្ធផលថ្មីៗក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការកសាងអនាគតដ៏រុងរឿងសម្រាប់កូនចៅយើងគ្រប់ជំនាន់តទៅមុខទៀតដោយគ្មានការកើតមានជាថ្មីនៅសង្គ្រាមការបែកបាក់ជាតិ នឹងអំពើប្រឡាច់ពូជសាសន៍ដោយអតីតកាលពិតណាស់ថាផ្លូវទៅមុខនៅតែមានឧបសគ្គនិងការលំបាកធំធំយ៉ាងច្រើនបន្តទៀតប៉ុន្តែគ្មានអ្វីអាចរារាំងយើងបានឡើយហើយតែយើងមានការរួមរួមគ្នាជាធ្លុងមួយបន្តខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយកម្លាំងចិត្ត ដើរទៅមុខលើមេគីតត្រឹមទៅដោយតែយើងធ្លាប់បានឆ្លងកាត់រួចមកហើយយើងក៏បីចងចាំថាគឺកត្តាផ្ទៃក្នុងរបស់ជាតិយើងជាកត្តាកំណត់នៃជ័យជំនះហើយកត្តាខាងក្រៅគ្រាន់តែជាឥទ្ធិពលប៉ុណ្ណោះក្នុងន័យនេះប្រជាជាតិមួយដែលមានឯកភាពជាតិ ប្រដៅផ្ដាច់ការពារឯករាជ្យសេរីភាពរបស់ខ្លួនមិនអាចត្រូវអនុភាពខាងក្រៅណាធ្វើឲ្យបរាជ័យបានឡើយដូច្នេះត្រូវរួមគ្នាថែរក្សាពូនជ្រុំរាល់សមិទ្ធផលដ៏ថ្លៃថ្លានៃសង្គមជាតិឲ្យគង់វង្សនិងរឹងមាំនៅគ្រប់កាលៈទេសៈក្នុងស្មារតីនេះ យើងទាំងអស់គ្នាប្រាជ្ញាដាច់ខាតការពារសន្តិភាពនិងឯកភាពជាតិដែលយើងសម្រេចបានដោយលំបាកបំផុតនេះហើយឋិតធេរគង់វង្សមិនឲ្យជួនណាឬអនុភាពណាមកបំផ្លាញបានឡើយ PH Electronic មានលក់នឹងជួសជុលម៉ាស៊ីនប្រេងគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមុខទំនាក់ទំនង 0965 36 36